នៅក្នុងរយៈពេលប្រហែលថ្ងៃនេះស្ថានភាពគម្រឹងកំពែងនៅជុំវិញកោះតៃវ៉ាន់កាន់តែតានតឹងឡើងហើយត្រឹមតែរយៈពេល24ម៉ោងបន្តោះចិនបានបញ្ជូនយន្តហោះចម្បាំងជាង40គ្រឿងហោះរំលងចូលលើខសែបន្ទាត់នៃច្រកសមុទ្រតៃវ៉ាន់សារព័រមីន inquiry <Sanly> បានចេញផ្សាយកាលពីថ្ងៃទី27ខែធ្នូថាក្រសួងការបរទេសតៃវ៉ាន់បានបិទយាកាលពីថ្ងៃច័ន្ទថាយន្តហោះចម្បាំង របស់កងទ័ពអាកាសចិនចំនួន43គ្រឿងបានហោះឆ្លងកាត់បន្ទាត់មាត់ឈុំនៃច្រកសម្បទៃវ៉ាន់នៅក្នុងរយៈពេល24ម៉ោងកន្លងមកនេះក្រុងប៉េកាំងតែងតែបន្តសកម្មភាពយោធារបស់ខ្លួនចូលមកជិតដែនកោះដែលគ្រប់គ្រងដោយខ្លួនឯងតាមបែបប្រជាធិបតេយ្យមួយនេះរដ្ឋាភិបាលទីក្រុងប៉េកាំងតែងតែអះអាងថាតៃវ៉ាន់ជាដែនដីរបស់ចិនហើយខ្លួនមិនបានបដិសេធឡើយក្នុងការប្រ ap ប្រា กองกำลังยุทธีដើម្បីแดนដ้ามยอกาะនេះមកគ្រប់ក្រងណៅវិញជាមួយនឹងការអះអាងចិនក៏បានអនុវត្តក្នុងការធ្វើសមយុទ្ធជាញឹកញាប់ដោយការបាញ់ប្រហារតាមផ្លូវអាកាសនិងដែនសមុទ្រនៅដំបន់ជុំវិញកោះไต้หวันទោះជាយ៉ាងណាไต้หวันបានតតចោលយ៉ាងដាច់អហង្ការចំពោះការអះអាងរបស់ទីក្រុងប៉េកាំងជាមួយគ្នានេះក្រុងតៃប៉ិបានจัดตกថាការធ្វើសមយុទ្ធញឹកញាប់របស់ចិនកំពុងតែបង្ខំថាក្រុងប៉េកាំងកំពុងបំផ្លាញ ដោះស្ថេរភាពនៅក្នុងរបំនិងជាជាមបផនបភ័យដល់ប្រជាជនតៃវ៉ាន់กระทรวงការបរទេសតៃវ៉ាន់បានបញ្ជាក់ថាជាការឆ្លើយតបតៃវ៉ាន់បានបញ្ជូនយន្តហោះរបស់ខ្លួនចេញទៅប្រតិបត្តិការដោយរួមទាំងប្រព័ន្ធមីស៊ីលនៅលើដីតាមក្លមឺសកម្មភាពរបស់กองយន្តហោះចម្បាំងរបស់ចិនផងដែរបាទឬចុពាត់បាទព័ត៌មាននេះសូមមជ្ឈាប់តទៅនេះជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតសូមអរគុណសូមក្របលា